បាននៅក្នុងថ្ងៃនេះកម្មវិធីផ្ទះតារា TV របស់យើងបាននាំអារម្មណ៍បងប្អូនមកទស្សនាតំបន់កំសាន្តមួយកន្លែងទៀតហើយគឺរមណីយដ្ឋានមូលីរីសតដែលស្ថិតនៅខេត្តកំពតដូចដែលលោកអ្នកបានឃើញហើយថានៅក្នុងរីសតនេះមានតាមបែបធម្មជាតិផងនិងតាមបែបលក្ខណៈកែច្នៃផងគឺពិតជាមានភាពស្រស់ស្អាតនិងទាក់ទាញខ្លាំងមែនទែនបាទដូចដែលលោកអ្នកបានឃើញហើយថានេះគឺជាជ្រុងមួយនៅក្នុងមូលីរីសតដែលមានដាក់តាំងនៅឧបករណ៍នេសាទរបស់ខ្មែរយើងដែលធ្វើឲ្យយើងថតរូបជាមួយនឹងឧបករណ៍ទាំងនេះក៏មានភាពស្រស់ស្អាតផងដែរបាទហើយនៅពេលដែលយើងចូលមកទស្សនានៅតំបន់កំសាន្តមួយនេះគឺមានការដាក់តាំងនៅឧបករណ៍ផ្សេងផ្សេងពីគ្នាដែលធ្វើឲ្យអារម្មណ៍របស់យើងมันមានភាពសាមបាននៅក្នុងមូលីរីសតនេះមិនមែនមានត្រឹមតែឧបករណ៍ដូចជារទេះដូចជាការតាំងស្រូវឧបករណ៍នេសាទនេះទេគឺថានៅកន្លែងផ្សេងផ្សេងទៀតមានការច្នៃប្រឌិតថ្មីដែលធ្វើឲ្យយើងងាយស្រួលក្នុងការថតរូបបានស្អាតហើយនៅក្នុងមូលីរីសតនេះដែរក៏មានអាងទឹកមួយដ៏ស្រស់ស្អាតសម្រាប់ឲ្យយើងហែលលេងមានទាំងក្មេងក៏ហែលបានទាំងមនុស្សចាស់ហែលបានអ្វីដែលជាចំណុចពិសេសនៅក្នុងរមណីយដ្ឋានមួយនេះគឺវាស្ថិតនៅទីតាំងជាប់មាត់ព្រែកតែម្ដងដែលព្រែកនេះគឺមានលក្ខណៈធំមែនទែនដែលយើងអាចចាត់ទុកថាដូចយើងអង្គុយនៅមាត់សមុទ្រអញ្ចឹងបាទសម្រាប់ការស្នាក់នៅក្នុងរមណីយដ្ឋានមួយនេះគឺមានតម្លៃផ្សេងផ្សេងពីគ្នាទៅតាមបន្ទប់នីមួយៗដែលបងប្អូនជ្រើសរើសដូចបន្ទប់នៅខាងក្រោយខ្ញុំនេះដែរគឺជាបន្ទប់ក្រែមួយដែលមានតម្លៃស្នាក់នៅផ្ទះតារាព័ត៌មានស៊ីជម្រៅនិងច្បាស់លាស
បាទដោយលោកអ្នកបានឃើញហើយថានៅពេលព្រឹកព្រលឹមយើងអាចមកទស្សនាកំសាន្តជាមួយនឹងស្បែកនៅលើមាត់ព្រែកតែម្ដងបាទពេលព្រឹកព្រលឹមមានភាពស្រស់ស្រាយខ្លាំងមែនទែនដូចបងបងបានឃើញអញ្ចឹងនៅតាមដងព្រែកនេះមានព្រៃព្រឹក្សានៅពេលដែលយើងបានគេនៅលើសំណាញ់នេះមានអារម្មណ៍ថាដូចដែលយើងបានគេនៅលើលំហសមុទ្រអញ្ចឹងបាទបងប្អូនដែលគាត់ធ្លាប់មកគេនៅលើសំណាញ់នៅលើទឹកបែបនេះគាត់ច្បាស់ជាយល់អារម្មណ៍មួយនឹងច្បាស់ថាអារម្មណ៍ស្រស់ស្រាយយ៉ាងម៉េចមានខ្យល់ត្រជាក់បរិសុទ្ធនៅពេលដែលខ្យល់បក់ពីទឹកមកគឺប៉ះសាយរបស់យើងធ្វើឲ្យអារម្មណ៍របស់យើងនោះមានភាពស្រស់ស្រាយខ្លាំងមែនទែនបាទសម្រាប់ទីតាំងមួយកន្លែងនេះគឺគូស្នេហ៍ក៏តែងតែចូលចិត្តនាំគ្នាមកថតរូបលេងព្រោះថាកន្លែងនេះគឺរ៉ូមែនទិកនិងស្វីតសម្រាប់គូស្នេហ៍បាទនៅក្នុងរមណីយដ្ឋានមូលីរីសតនេះក៏មានផែសម្រាប់បងប្អូនទស្សនិកជនដែលគាត់មកស្នាក់នៅក្នុងរីសតនេះអាចជិះទូកលេងកំសាន្តផងដែរព្រោះថាគាត់ទៅបងប្អូនប្រាប់ទៅដំក្រុមការងាររបស់មូលីរីសតទៅគឺគេតំណាក់តំណងជាមួយនឹងក្រុមទូកអាចចតមកចុះយកយើងបានហើយនៅពេលដែលយើងជិះទូកដើរលេងកំសាន្តនៅពេលរាត្រីឬមួយក៏ពេលល្ងាចនោះនៅតាមដងព្រែកអញ្ចឹងគឺថាមានទេសភាពស្អាតស្អាតហើយយប់ឡើងគេមើលអំពិលអំពែកនៅពេលយប់បាទរមណីយដ្ឋានមូលីរីសតនេះគឺថាមានទេសភាពអំណោយផលខ្លាំងមែនទែនសម្រាប់លោកអ្នកដែលចូលចិត្តដើរលេងកំសាន្តទេសភាពនៅក្នុងរមណីយដ្ឋាននីមួយៗនៅក្នុងប្រទេសកម្ពុជារបស់យើងគឺមិនចាញ់នឹងរមណីយដ្ឋានដើម្បីល្បីនៅឯក្រៅប្រទេសប៉ុន្មានទេជាក់ស្ដែងគឺថាទេសភាពនៅក្នុងរមណីយដ្ឋានមូលីរីសតនេះមានភាពស្រស់ស្អាតនិងទាក់ទាញខ្លាំងមែនទែនបាទនៅខាងក្រៅខ្ញុំនេះគឺជាអាងទឹកបើយើងក៏លេចទៅមុខទីគឺជាប់នឹងដងព្រែកតែម្ដងនេះគឺជាទេសភាពដ៏ល្អមួយដែលជាតំបន់ទេសចរនៅក្នុងប្រទេសកម្ពុជារបស់យើងបាទនៅខាងក្រោយខ្នងខ្ញុំនេះគឺជាអាងទឹកដ៏ធំមួយសម្រាប់បងប្អូនលេងកំសាន្តលក្ខណៈជាគ្រួសារនៅពេលដែលយើងលេងទឹកនៅក្នុងអាងនេះហើយយើងក៏លេចមកមើលខាងមុខគឺថាជាប់ជាមួយនឹងដងព្រែកតែម្ដងជាអារម្មណ៍មួយដ៏ស្រស់ស្រាយយើងលេងទឹកប្រៀបដូចជាយើងលេងជាមួយនឹងទឹកសមុទ្រធំអញ្ចឹងអ្វីដែលជាចំណុចពិសេសនៅក្នុងរមណីយដ្ឋាននេះគឺបើកចំហឲ្យភ្ញៀវទេសចររបស់យើងកំងមកហូបពីខាងក្រៅក៏ដូចជាទិញមឹកទិញបង្គាគ្រឿងសមុទ្រយកមកអាំងសាច់នៅក្នុងរមណីយដ្ឋាននេះបានដោយរមណីយដ្ឋានក៏មានការផ្តល់ដូចជាចង្ក្រានសម្រាប់បងប្អូនធ្វើការអាំងសាច់ពិសាជុំគ្នាផងដែរប
បាទសម្រាប់ការស្នាក់នៅក្នុងរមណីយដ្ឋានមួយនេះគឺមានតម្លៃផ្សេងផ្សេងពីគ្នាទៅតាមបន្ទប់នីមួយៗដែលបងប្អូនជ្រើសរើសដូចបន្ទប់នៅខាងក្រៅខ្ញុំនេះដែរគឺជាបន្ទប់ក្រែមួយដែលមានតម្លៃស្នាក់នៅ100ដុល្លារក្នុងមួយយប់បន្ទប់ក្រែពីរដែលមានតម្លៃ120ដុល្លារក្នុងមួយយប់បាទឥឡូវនេះខ្ញុំកំពុងស្ថិតនៅក្នុងតង់ដែលមានតម្លៃមួយយប់80ដុល្លារហើយការរៀបចំនៅក្នុងតង់នេះគឺមានការបំពាក់ដោយម៉ាស៊ីនត្រជាក់ទូទួមទូទឹកកកសមស្របដូចជាមួយនឹងបន្ទប់ទូទៅដែរបងប្អូនដែលចង់ស្នាក់នៅក្នុងតង់នេះគឺពេលថ្ងៃវាមានសីតុណ្ហភាពលក្ខណៈក្តៅបន្តិចថ្មីត្បិតតែយើងប្រើម៉ាស៊ីនត្រជាក់ក៏វាអាចទប់នឹងកម្ដៅព្រះអាទិត្យយើងបានល្អដែរបរិយាកាសនៅក្នុងពេលយប់វិញគឺថាតង់នេះត្រជាក់ងាយស្រួលក្នុងការស្នាក់នៅខ្លាំងមែនទែនបងប្អូនអាចជួលស្នាក់នៅនៅពេលយប់ហើយពេលថ្ងៃបងប្អូនអាចដើរលេងកំសាន្តនៅជុំវិញរីសតរបស់យើងគឺថាមានភាពទាក់ទាញនិងស្រស់ស្អាតខ្លាំងបាទបន្ទប់ដែលខ្ញុំកំពុងតែអង្គុយនេះគេហៅថាផ្ទះវីឡា private room ដែលមានបន្ទប់ធំធំចំនួន2បាទដែលយើងអាចគេងបានទៅដល់10នាក់ហើយសម្រាប់ការរៀបចំបន្ទប់វិញគឺថាមានការរៀបចំតាមលក្ខណៈស្តង់ដារសម្រាប់ភ្ញៀវដែលគាត់ចូលមកស្នាក់នៅគឺថាពេញចិត្តតែម្ដងផ្ទះ private room នេះនៅផ្ទៃរងដាខាងមុខគឺមានទីធ្លាធំងាយស្រួលសម្រាប់បងប្អូនដែលគាត់មកដើរលេងលក្ខណៈជាគ្រួសារអាចអាំងសាច់ញ៉ាំជុំគ្នានៅពេលរាត្រីបាទសម្រាប់បងប្អូនដែលគាត់ចង់បោះតង់គេងកំសាន្តនោះគឺអាចបោះតង់នៅវេរងដាខាងមុខក៏បានដែរបាទនេះគឺជាបន្ទប់មួយក្នុងចំណោមបន្ទប់ទាំងពីរនៅក្នុងផ្ទះ private room ដែលមានទីធ្លាធំបរិយាកាសល្អស្រស់ស្រាយហើយការរៀបចំស្តង់ដារតែម្ដងបាទឃើញថានៅក្នុងបន្ទប់នេះមានក្រែធំបែបហ្នឹងដែលល្អបំផុតសម្រាប់បងប្អូនដែលមានកូនតូចៗងាយស្រួលក្នុងការគេងជុំគ្នាបាទសម្រាប់បងប្អូនដែលគាត់ចង់មកស្នាក់នៅនៅក្នុងបន្ទប់ private room នេះគឺមានតម្លៃត្រឹមតែ350ដុល្លារតែប៉ុណ្ណោះប៉ុន្តែបើបងប្អូនធ្វើការកក់ទុកជាមុនចំថ្ងៃដែល resort យើងមានការ promotion គឺតម្លៃត្រឹមតែ175ដុល្លារតែប៉ុណ្ណោះគ្រប់ផ្នែកនៅក្នុង Moli Resort នេះគឺមានការរៀបចំច្នៃប្រឌិតខ្ពស់មែនទែនដែលមានការរៀបចំដូចជាកន្លែងថតរូបក៏ដូចជាជួលស្បានោះគឺមានភាពស្អាតស្អាតមិនចាញ់នឹងតំបន់កំសាន្តនៅឯក្រៅប្រទេសក៏ដូចជាតំបន់កំសាន្តល្បីៗនៅក្នុងស្រុកប៉ុណ្ណាទេបាទបន្ទាប់ពីខ្ញុំមានការនៅហត់ក្នុងការផ្តិតយករូបភាពនៅក្នុងរមណីយដ្ឋានរីសតនេះបាទឥឡូវនេះខ្ញុំមកសូបយកខ្យល់បរិយាកាសនៅមុខអាងទឹកនេះតែម្ដងបាទឃើញថាបរិយាកាសនៅក្នុងមូលីរីសតនៅកន្លែងអាងទឹកនេះមានបរិយាកាសល្អមានខ្យល់បក់ផាត់មកប៉ះនឹងស្បែករបស់យើងធ្វើឲ្យយើងស្រស់ស្រាយខ្លាំងមែនទែននៅពេលដែលយើងបានអង្គុយលេងនៅលើតៅអ៊ីអញ្ចឹងនៅមុខអាងទឹកហើយយើងក៏លើកទៅមើលខាងមុខទៅឃើញថាដងប្រែករបស់យើងធំប្រៀបដូចដែលយើងអង្គុយនៅមុខមាត់សមុទ្រអញ្ចឹងបាទសូមបងប្អូនទាំងអស់គ្នាចូលរួមគាំទ្រវិស័យទេសចរណ៍នៅក្នុងស្រុកទាំងអស់គ្នាដើម្បីឲ្យតំបន់កំសាន្តនីមួយៗដំណើរការបានល្អក៏ដូចជាផ្ដល់ការងារឲ្យបងប្អូនរបស់យើងក្នុងស្រុកផងដែរបាទសម្រាប់បងប្អូនដែលចង់តាក់ទងក្រុមការងារផ្ទះតារាផ្សព្វផ្សាយតំបន់ទេសចរកន្លែងនីមួយៗបងប្អូនអាចធ្វើការតាក់ទងតាមរយៈ Telegram 0892536636ឬមួយក៏បងប្អូនអាចតាក់ទងតាមរយៈ Page ផ្ទះតារា TV ផ្ទាល់ក៏បានអរគុណសម្រាប់ការគាំទ្ររបស់លោកអ្នកហើយក្រុមការងារផ្ទះតារានិងបន្តផ្ដិតយកតំបន់ទេសចរល្អៗយកមកផ្សាយជូនទស្សនាបន្តបន្តទៀតផ្ទះតារាព័ត៌មានស៊ីជម្រៅនិងច្បាស់លាស់